ជំរាបសួរលោកគ្រូអ្នកគ្រូនិងជំរាបសួរមិត្តរួមថ្នាក់ទាំងអស់គ្នាតើអ្នកសុខសប្បាយទេចំណែកខ្ញុំសុខសប្បាយថ្ងៃនេះខ្ញុំនឹងមកនិយាយអំពីខ្លួនឯងខ្ញុំឈ្មោះចន្ទថាខ្ញុំមានអាយុ12ឆ្នាំខ្ញុំគឺជាសិស្សខ្ញុំរៀននៅសាលាវិទ្យាល័យចន្ទគិស្នាខ្ញុំរៀននៅក្នុងថ្នាក់ទី7ខ្ញុំរៀនភាសាអង់គ្លេសនៅសាលាអប់រំដើម្បីក្តីសង្ឃឹមហៅកាត់ថាសិទ្ធិខ្ញុំមកពីប្រទេសកម្ពុជាខ្ញុំមានសញ្ជាតិកម្ពុជាខ្ញុំរស់នៅភូមិចន្ទគិស្នាឃុំជ្រែស្រុកមេសាខេត្តព្រៃវែងនៅពេលអនាគតខ្ញុំចង់ធ្វើជាគ្រូបង្រៀនអរគុណសម្រាប់ការទស្សនាជម្រាបលា Good afternoon teacher and hello all classmates. How are you? I'm fine. Today I want to talk about myself. My name is Chantha. I am 12 years old. I'm a student. I study at Chantha High School. I'm in grade 7. I study English at school. Our educational training for hope in SETH. I'm from Cambodia. I'm Cambodian. I live in Chantha village, Chirek Commune, Mesang District, Pravang Province. In the future, I want to be a teacher. Thank you for watching. Goodbye.